ាស់ម៉ែអាណាស្បែកជើងសស្ទាវអានោះខៀវអញក្រហមស្បែកជើងអត់មាន friend ទេបុយអត់ដើរទៅមុខជីវិតចឹងណាអញស្មានសំលេងពោះវែកចាឯងស្មានតម្រៃផោអញរងឯងអញជ្រិញខ្លួនឯងចាស់តាចាស់នោះចាស់អត់មានបំពឹងបានក្មេងវិញហ្មងណែហើយបើក្មេងនោះគេបំពឹងបានបន្តិចទៀតអញធំអញចាស់ឯងមានបំពឹងឯងមានបំពឹងងប់ហ្មងចង់និយាយថាហើយយើងស្បៃបមថ្នាក់ថ្នមកូនពីទូចដល់ពេលវាធំអត់បានថ្នាក់ថ្នមបីបមយើងវិញទេអានេះយើងមិនដែលបានចិញ្ចឹមថ្នាក់ថ្នមសោះនេះមកជួយជ្រុំជ្រែងជួយទប់យើងហើយណាមួយវាមានអបហោងនេះទេនេះវាអាចស្អីស្អាតរួចរួចនេះរួចពេលពេលហ្នឹងអីកាន់ខ្សែមកធ្វើស្អីចាស់ចាស់ខ្សែចាកាន់ទៅខ្សែគូតែគូបាត់ជាងមួយឆ្នាំហើយឯកាន់ខ្សែមកយុទ្ធនីយដៃទេអូអត់គូចេះកាន់ណាអត់ចុះចុះអត់មកទៅអីដើរមកអត់កាន់ថាទៅមានការងារធ្វើគេប៉ិតមានណាឲ្យចុះឆាតស្អីគេនេះហាបាំងស្អីគេហ្នឹងកាពីវាលាក់ស៊ីអីចាស់ប្រោលអីខុសអូយតែឯងមិនថាលាក់ស៊ីទេតែឆ្កែវាមិនហ៊ានស៊ីផងស្បែកនេះនោះនេះកុំថាគេថាអីល្បីលេគេបតឹងស្បែកមុខស្បែកអីហ្នឹងអញលាបមួយថ្ងៃ2គីឡូមួយថ្ងៃ2គីឡូមានតឹងយ៉ាងយឺតស្បែកអស់យឺតស្បែកសំខាន់ឥឡូវមេឃវាសន្ទុំតិចនេះឲ្យបាំងឆាត់យកឆាត់មកធ្វើអីហ៎យកឆាត់មកទៅអីអញចាកាន់ទៅកុំអោចដៃទេអានេះវាអោចធ្ងន់ឆាអានេះភាសាប៊ូមគេថាធ្ងន់ឆាអញចានិយាយតាមវាតាមពិតយើងមិនមែនថាម៉េចទេនៃជីវិតមនុស្សកើតចាស់ឈឺស្លាប់ណាមិនមែនបានបកមកក្រោយវិញទេអ្នកណាក៏ដឹងណាដូចយើងចាស់ចឹងពីមុនមិនចឹងមិនក្មេងត្រូវទេយើងមានឆ្លងកាត់នៅទីរួចកុមារចំតុងបេកដាលចំណាស់នឹងកញ្ចាស់ហើយនឹងមែនចាទីរក់ស្អីគេអីចង់និយាយថាអ៊ូធលឥឡូវជីវិតយើងថានឹងជាមួយនឹងកូនណាដបងយើងមិនឡើងមកណាជីវិតឥឡូវយើងណាដូចដៃម្ខាងនេះអញ្ចឹងអានឹងអានឹងពេលវេលាផែនដីនៅកណ្ដាលនេះជីវិតយើងឥឡូវយើងនេះទ្រូងណាផែនដីស្អីអ៊ូទី4ស្គាល់ពីអ៊ូទី4ឯងអីដល់តែអ្នឹងតានេះដេញដល់ច្រើនណាស់អញ្ចឹងជីវិតយើងឡើងណាឡើងបានកពាក់កដានេះយើងមានរបៀបកូនចាស់ហ្នឹងគេហៅជីវិតឡើងគេហៅជីវិតកំរើកកំរើកនេះកូនបឋមញាស់មកឡើងតិចតិចអាកូនឡើងឡើងឡើងរឿងដល់លើកូនដល់ធំប៉ិនយើងយើងធ្លាក់ម្នាក់វិញក្រែខ្ញុំទៅដល់ពេលកូនយើងឡើងនេះចៅឡើងបន្តបន្តកូនយើងដល់នេះចៅឡើងក្រែចាអញដល់ចឹងវល់នេះមើលវាដូចយន្តហោះហ្នឹងវាតែចង់ចង់និយាយពីអីឥឡូវនេះខ្ញុំចង់សួរតែឯងឬក៏សួរសំណួរអីខ្ញុំថាជីវិតយើងអត់មានមកក្រោយមានតែទៅមុខអញ្ចឹងមានជីវិតមានកូនមានចៅយើងប្រហែលថាឲ្យមានក្រមសីលធម៌ក្នុងការអប់រំកូនអាណិតស្រឡាញ់កូនយើងមានឱកាសតិចចាអញ្ចឹងតែយើងចាស់ទៅផុតហើយពេលវេលាអប់រំកូនមានរយៈពេលតិចបំផុតឥឡូវដំណាក់កាលនៃការអប់រំមនុស្សនឹងវាមានប្រមាណដំណាក់កាល4ដំណាក់កាលយល់យល់តើទៅរៀនណាអញដឹងមិនរៀនទេមើលដំណាក់កាលអីខ្លះអូដំណាក់កាលទី1អឺថែទាំរក្សា
នៅក្នុងផ្ទៃនោះផ្ទៃអាណាទៅអប់រំវាមិនហ៎ណូតាអឺចឹងឯងនៅក្នុងផ្ទៃឯត្រល់នេះអញប្រាប់ឯងកើតឯងត្រូវចេះគ្រប់ចាស់ទុំចឹងទៅប្រាប់វាចឹងឯងស្ដាប់អត់ទេអាហ្នឹងដំណាក់កាលតែមួយការថែទាំថែទាំបានតែក្នុងផ្ទៃតែមិនមែនថែទាំទីរក់ទេយើងថែទាំសុខភាពម្ដាយហូមចុកចំណីចំណុកដែលមានវីតាមីនកុំឲ្យប៉ះពាល់ដល់កូនដូចជាដូចជាមានតោនអីចេះដាក់ចូលហើយអត់យកចិត្តទុកដាក់ស្ដាប់សោះតាណែអាហ្នឹងឯងមិនចេះឆ្ងល់ហ្នឹងចេះនាំឯងងងហូតឯងកំពុងមិនសូវច្បាស់ផងអញ្ចឹងដឹងមើលតែឯងវិញអត់ចង់និយាយថាដូចយើងទៅថាម្ដាយភាសាស្រាសាបរីវាប៉ះពាល់ដល់ខួរក្បាលកូនវាឲ្យមានឆ្លាតវៃវាធ្វើឲ្យរលាកខួរក្បាលអញ្ចឹងណាអាហ្នឹងការថែទាំនៅក្នុងផ្ទៃហីអាហ្នឹងដំណើរម៉ែវាស៊ីភ្លើងឯងមករលាកខួរក្បាលផឹកស្រាហ្នឹងក៏អញ្ចឹងដែរណាអញ្ចឹងអាវគ្គទី2ស្អីគេថែទាំរក្សាអប់រំវៃទីរក់ទីរក់ទីរក់ហ្នឹងមានថាកូនង៉ែតក៏កូនង៉ាឬមួយក៏ក្មេងទំកើតអូហ្នឹងទីរក់ស្មាតទីរក់ហ្នឹងអាស្អីគេដៅប្រឡាចគេយប់យប់ហ្នឹងទីរក់តានេះទីរក់ម៉េចថែអាសាម៉េចថ្នាក់ធ្នំបីបោះម៉េចអប់រំម៉េចអប់រំម៉េចមកយកធ្វើតែឯងច្បាស់ទីរក់មានន័យថាអ្វីដែលយើងផ្ដល់ដំបូងបំផុតក្តីស្រឡាញ់ជាម្ដាយគឺឲ្យវាបើទឹកដោះដំបូងចូលអញ្ចឹងណាហើយចូលអាណាលួចអាដំបូងហ្នឹងបាត់មើលខ្ញុំដំណើរកូនខ្ញុំបែបអត់បានដំបូងហ្នឹងទេមិនអញ្ចឹងបើអញសរេវាអត់ចេញអត់ចេញឯគ្នាវាហើមអញទៅមិនភ្លាមនន់តាតាមែនបន្តែវាមិនដំបូងទេទឹកដោះដំបូងមានថាសោតមកភ្លាមឲ្យបើនឹងភ្លាមអឺហើយហ្នឹងបំពន់អាហារដូចជារបស់ទុនទុនដូចជាបន្លែបៃតងចុះពូកឯនឹងមិនទុនចាំចៅតែឯងឲ្យស៊ីពូកទៅតាអើយវ៉ាមកតែបយលខ្ញុំគាត់ណានេះតាឡើងមកបយលមកហ្នឹងហើយបន្លែបៃតងកិនជាមួយដូចជាបបោដូចជាថ្លើមសាច់ត្រីណាដាក់បញ្ចុកបំពន់បន្ទាប់ពី6ខែអូអាហ្នឹងវាយកលក្ខណៈនឹងថែរក្សាកូនអញ្ចឹងចៅអញ្ចឹងហ្នឹងហើយអវគ្គទី3ស្អីគេថែរក្សាអប់រំវ័យកុមារកុមារមានន័យថាកុមារចាស់ហើយមិនបងកុមារចាស់គេមើលចាស់ចាស់មិនគេហៅម៉ាម៉ានោះចិនវ៉ាតាទៅគោះក្បាលតិចចង់អង្គុយញោត10អូនតិចមកនិយាយមកកុមារមានន័យថាអប់រំមិនម៉េចក្មេងប៉ប៉ុណ្ណឹងប្រៀបបីដូចជាកដាសអញ្ចឹងចឹងយើងធ្វើឲ្យໄວដែលມັນល្អទាំងធ្វើដែលអាក្រក់អាក្រក់ហ្នឹងបើយើងធ្វើទៅពោះក្មេងហ្នឹងការនិយាយស្ដីឲ្យពាក្យអាក្រក់អាក្រក់សំឡុតកំហោកឬធ្វើកាយវិការហ្នឹងមកក្បីក្មេងវាចាប់បានចឹងក្មេងហ្នឹងវាចាប់ឲ្យរឿងអាក្រក់អាក្រក់ដិតដាមក្នុងអារម្មណ៍ក្នុងវិញ្ញាណហ្នឹងធំទៅវាទៅជាអាក្រក់អូចឹងអប់រំឲ្យធ្វើអំពើល្អដូចថាចេះជម្រាបសួរនិយាយផ្អែមផ្អែមព្រោះពុកម្ដាយចឹងມັນឆ្ងល់តែឯងចេះថ្ងាស់វិលម្លេះរៀនມັນច្រើនទៅខេតគេច្រឡំតាអាចារ្យវាំងតែចង់សោះចេះអីសួរបដឹកអីមកមោដល់មកជួបពិតបានដឹងថាវាងមែនប៉ុន្តែមិនវាងនេះទេវាងណូនទេហើយចាស់ដំណាក់កាលទី4ហ្នឹងដំណាក់កាលទី4វេជំទង់អាម៉េចអឺថែរក្សាកូនអាម៉េចការអប់រំព្រៀនប្រដៅពីការចំណេះដឹងទូទៅការរស់ក្នុងសង្គមណាជួយបង្ហាត់បង្រៀនកូនឲ្យយល់ដឹងជួយណែនាំជាពិសេសឧស្សាហ៍មានពេលឲ្យកូនទៅដើរនាំកូនដើរកំសាន្តទៅកន្លែងនានានាំកូនទៅកំសាន្តនៅទីតំបន់បាត់ធំរបស់ខ្មែរយើងដើរដើម្បីអីដើរដើម្បីកូនយល់ដឹងប្តីផ្ដល់ភាពកក់ក្ដៅផ្ដល់ក្តីស្រឡាញ់ចំពោះកូន
ហើយគេលោកដៅពីអស់កម្លាំងទៅឈឺអាណាអត់ទេអញ្ចឹងខ្ញុំមិនមែនថាម៉េចទេថ្ងៃនេះហើយចិត្តតំណាក់កាលទី5អត់មានមាន9ទី5ចិត្តតំណាក់កាលនេះហ្នឹងអត់មានទេចុះអូនេះក្បាលកាចាស់ហ្នឹងតើនិយាយមិនកើតក្បាលរឿងថ្ងៃនេះចោមអានេះមានមេនឹងចែកដីទេអាចអប់រំបានយ៉ាងណានេះរំអាចារ្យភ្លុកខ្ញុំឯងតាំងកើតមកមានណាគេអប់រំអើឥឡូវបញ្ហាមានរឿងហើយតែដឹងរឿងចំណងជើងអីគេមិនតន់សាច់ចំណងជើងណាអូអារឿងលេងហ្នឹងតើថ្ងៃហ្នឹងរឿងលេងពងលេងពងសំដែងហ្នឹងចោមចង់មកឆ្ងល់អរតនាអត់និយាយសោះហ៎តាវីកទ័រនិពន្ធសរសេរហើយដាក់តួហើយគាត់គិតថាវាប្របានពភីបែងចែករឿងហ្នឹងបើតាមខ្ញុំគិតណាខ្ញុំគួរតែដាក់វិបរិសរីអរេចំណងជើងដែលត្រឹមបំផុតដាក់ថាកំហុសឪពុកចំពោះកូនមកចុកវែងណាចឹងដាក់បោកអស់គ្នាទៅវិបដិសរីកំហុសបោកចូលគ្នាទៅឥឡូវបើតែឯងចង់ដឹងច្បាស់ណាហ្នឹងហើយយើងមានសាច់រឿងជាឃ្លីបណាក្នុងការអវ័យដែលថាมันបានថែទាំអប់រំកូនកាលមិននៅទួយកុមារភាពហ្នឹងដល់ពេលចាស់ទៅវាមិនវិញក្តៅវាមិនទស្សនាហើយបងប្អូនក៏ចឹងដែរយើងតាមដានទាំងអស់គ្នាបាទហើយពិចារណាជួយគិតជួយដាក់រឿងផងកុំមានឱកាសគិតតែនំដៅលេងអត់ជួយមើលកូនណាជួយមើលគេមកសុលេសុលតែមួយមួយមកឆ្លៀតឆ្លៀតម្ល៉េះហ៎តាអញគួយមើលគេលេងតែឯងចាំមើលគេសំដែងគេលេងមិនអូអានេះច្រៀងឡោះកំផត់ខែប្រាំងរៀងហឺហាដល់ចូលវស្សាស្រះណាំហូតមុខឡាដូចចំណាំងហើយមុខច្រៀងឡោះថ្ងៃណៃផ្សំច្រៀងអើឯងចុកហេឯងមិនសម័យខ្លួនឯងចុកប្រើហើយថ្ងៃនេះចុងសប្តាហ៍ណាត់មិត្តភ័ក្ដិផឹកស៊ីកំសាន្តអារម្មណ៍សប្បាយលេងមានអីសប្បាយជាងជីវិតអ្នកភ្លេងខែភាសាទេមកមួយអបអេមកហ្វែនហេហ្វែនអាពាក់បែជើងមកហើយអូពាក់អីអាផឹកដីអដែលអានេះមនុស្សកំឡុងថោកងាកឡើងភ្លៀងងាកឡើងភ្លៀងផ្សំគ្រឿងងាកឡើងផ្សំគ្រឿងអូដល់ម៉ោងប្រងបើនេះផឹកអីពួកឯងតាក់ស៊ីអត់ដល់មកប្រាំង30រៀលប្រខែភាសាហ្នឹងហ្មងហ្នឹងហើយសរសៃខ្ចីសរសៃអីត្រូវហ្មងហ្ឡូហ្ឡូត្រៀមតែឯងត្រៀមអត់ហ្ឡូអូអត់ចុចលេខចឹងបានអត់មានណានិយាយហេនេះកាត់ទៅរស់ពេជ្រហេអូអូយមកពេជ្រមកហុយមកនេះអាពេជ្រទី2បាត់លឿនកុំមកមកមកគួយមកនេះបោះណាគេវ៉ៃបោះណាទេបោះកភីមកមិនដឹងទេទេហែងអេបោះជីជីហ្នឹងបោះកភីមិនដឹងគួយមកវាមានរបៀបរៀបរយអាបោះកភិមរួញចុងណែអញសួរអញតិចដឹងច្បាស់ម៉ែសោះពុនអញតើអញសួរម៉ែដឹងពុនហើយក៏ប៉ុន្តែអញឃើញជ្រុះសក់ហើយមុនចាស់ចាស់វាដើមគេអង្គុយញ៉ាំស្រាគេមានរបៀបរៀបរយណាចេះសួរអញអូនចាស់នេះអីថៃមកតាក់តងឲ្យដល់ចាស់អាស្លេកថ្ងៃហ្នឹងយើងពួកម៉ាអញប្រាប់ចាស់ចាស់ពីដើមអើគួយហូបចឹងគាត់មានរបៀបរៀបរយគាត់ជក់ក្បាលកាម៉ាគាត់ដាក់អាហេអញសួរឲ្យសិនសួរតែចាស់ពីដើមគាត់អង្គុយហូបប៉ម៉េចអង្គុយហូបមានរឿងសង្ហាដាក់រំពេងដាក់ដើ
ៅហើយបងឯងយាយអាចទួយកៅអូវាម៉េចពូនេះវល់ហើយចាពីដើមចាអត់សំឡោចមែនទេពូឯងចឹងភ្លើងដូចតើចាស់ហើយតន់ផឹកហ្នឹងហើយបងឯងហ្នឹងតន់ផឹកផងចាស់ពីដើមហ្មងថាអង្គុយផឹកចងកមាដាក់ផ្កាក់ដាក់ផ្កាក់ខ្លួនភ្លើខោអាប្រភ្លើអង្គុយមិនចាស់ហើយសួរអញម៉េចចាស់ពីដើមគេអង្គុយដូចយើងពេនផ្នែនអញ្ចឹងហើយគេផឹកអញ្ចឹងតែពេលផឹកគេហាមាត់ហ្នឹងប្រាប់ហើយចាស់ពីដើមនិយាយអត់ដូចក្មេងឥឡូវឯងហើយចាស់ពីដើមគាត់បាក់ស្វិញអស់ហើយនិយាយឯងដូចក្មេងឥឡូវខ្លះក៏បាក់ដែរឯងគិតគីមីចាស់ពីដើមពោពេញទៅដោយមុនអាគុំមុនអាគុំមុនអាគុំម៉េចមុនអាគុំហ្នឹងបានន័យថាម៉េចមុនអាគុំបានន័យថាអាគុំកើតមុនមែនទេហ៎មុនអាគុំហ្នឹងមុននឹងអាគុំអើមុនគេរៀនចេះសិលវិជ្ជាអើដូចជាយ៉ាងមេតបពីដើមអើប្រាប់ទៅកពឹសចឹងបាច់វ៉ាវសិតតាហ៊ានទៀងដែលណោណោចឹងគឺយកកពឹសចាស់ពីដើមដូចឪអញឯងតម្រៃទាត់តែមួយជើងទើលើតំបោទៀះហ៎ដល់ឡើងតាណាហើយអាតាណាហើយគាត់បាត់ហើយអាលឺតែម្ដីជន់ងាប់មែនទេខ្ទួយតិចអូអាមួយឡើងឡើងអារបស់ខ្ទួយតិចងាប់ថាអត់បានទេណាមុនអាគុំឲ្យសួរអាចណេះអាចម៉េចណែណែអញ្ចឹងស្វាគមន៍ខ្ញុំចេះលូកអឯងគេមើលមិនឃើញគេដឹងទៀតមុនអាគុំមុនអាគុំបានសេចក្តីថាមុនអានឹងឈ្មោះមនុស្សមុននឹងវាគុំនឹងគឺវាខឹងអើខឹងអ្នកណាម្នាក់ដូចខឹងអាកាចាស់នោះពីអឧទាហរណ៍អើអាចាស់ពីណាអញ្ចឹងទៅដល់ពេលវាខឹងវាគុំអើអញ្ចឹងអានឹងមុនវាខឹងវាគុំបានន័យថាមុនអាគុំឥឡូវវាលែងខឹងហើយអញគិតអញគិតប្រូលមុនពីមុនវាគុំអញ្ចឹងអញឥឡូវវាលេខគុំហើយឥឡូវបាញ់ផឹកស្ទះអញគិតប្រូលទៅណាអាម៉ាហាកូនចៅទៅណាអាប្រពន្ធឯងកូនចៅឯងកូនចៅវាលើកលៃវានៅចាអូយសារវាលេខរត់អីណាពួកឯងពុកធ្វើសាច់ខ្លែមហ្នឹងអញ្ចឹងអាទៅខ្វល់អីមើលក្មេងស្រាទេហើយដូចទឹកតែអាជាតិណាហើយធានទឹកបីយកទឹកមួយឆ្ងាញ់ណាមកអេមកសាមកតិចខែនេះតានាមានតែហៅកាត់សក់អីទេអត់ទេអើអើអីកាច់ទេមកឡូឡាសួរពូចាក់ទុំផឹកស៊ីមកឡូឡាអេពុករៀបសួរពូរៀបសួរពូអើពូនេះពូនេះអើនេះលោកអើខ្ញុំហើយស្អីស្អីនេះគ្រូដាក់សំណួរមកវាមិនដឹងឆ្លើយថាម៉េចដឹងថានិយាយពីអីនេះលោកគ្រូសួរថាធ្វើដូចមកដឹកទើបខ្លាចជាពលរដ្ឋល្អអូយអាយមកសួរអញអញគ្រូចោមទៅសួរអ្នកផ្សេងសួរគ្រូឯងទៅអើអាចាស់ទុំពុកផឹកស៊ីមកសួរសំណួរអូនហើយរៀនសាលាណាបងគ្រូអត់ចេះសួរឯងវិញហ្នឹងមែនទេណាអញឆ្លើយជំនួសឲ្យឯងទៅអើតែហៅថាពលរដ្ឋល្អគឺពលរដ្ឋឧស្សាហ៍មួយទឹកកក់សាប៊ូជ្រៅជ្រៅជ្រៅអាស្លេកតែដាក់នឹងមកអញអញធ្វើអត់ទេគាត់សួរថាធ្វើយ៉ាងម៉េចទើបខ្លាយខ្លួនជាពលរដ្ឋល្អពលរដ្ឋល្អពលរដ្ឋល្អបានន័យថាពលរដ្ឋឲ្យតែមានសាច់ខ្លែងផឹកល្អណែ
ជឿទេតើចេះចេះចេះឥឡូវសួរទៀតមកសួរពេលរៀនពេលរៀននេះពេលអញពុកផឹកស៊ីទេមានសុជីវធម៌សាអូនឹងឲ្យគ្រូសួរទៀតអ្វីដែលហៅថាជីវធម៌ជីវធម៌ឯងជីនៅក្នុងវត្តមែនទេជីលោកដាំអាយចាយគេពេលឯងមកសួរអញ្ចឹងពេលឯងមកសួរអញពុកផឹកស៊ីវាប្រខានអារម្មណ៍មុតពេលអញអីអារម្មណ៍អញពងស្លងរឿងចាស់បុរាណចាស់ពីមុនជីវធម៌ខ្ញុំដឹងមួយជីវៈមានជីវៈធម៌បណ្ណ័យថាមនុស្សហ្នឹងល្អគ្រូប្រាប់ណាល្អនិយាយស្ដាប់គ្នាតែបើអជីវៈធម៌នឹងថាអត់កំណើតចុះឯងដឹងហើយសួរទៅអីឆ្លើយចេះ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 អានេះនេះអញឈប់ផឹកអេពុកម៉ាក់កូនអញវាប្រភ្លីប្រភ្លឺអានោះទៅឯងទៅបាត់ដៅឯងចឹងដូចបងតាក់ស៊ីនេះចឹងណាអជីវៈធម៌នេះឆ្លើយអញផឹកទេហើយខោកណាពុកម៉ាក់អញប្រកាសម៉េចអញអត់មានចាញ់លុយមករៀនទេលាម៉ាក់បាក់គុំអមញស្វាគមន៍ហើយឡើងញ៉េងានស្វាគមន៍ហើយមកមកមកលឿនអើវាណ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 ាអីហាមកហីហើយមិនគាត់នាងអង្គុយផឹកចឹងឯងចុងសប្តាហ៍ផឹកណាឲ្យជិះម៉ូតូផឹកណែឯងមិនសន្យាហ៎ស្អីគេសន្យាថានាំខ្ញុំឲ្យកូនថ្ងៃថ្ងៃថ្ងៃនឹងដើរលេងកូនរៀបចំហើយនេះបាយថានាំខ្ញុំដើរលេងហ៎ចាំសៅក្រោយហើយសៅក្រោយអីបើអាទិត្យមុនថាអាទិត្យនេះទៅពេលអាទិត្យនេះថាអាទិត្យនោះទៀតសាំណាបងកូននេះអូអើអាបដោយអើវាក្មេងកុំប្រកាន់នឹងជុកផឹកមួយថ្ងៃទៅហើយអមឯងទៅផ្ទះទៅខ្ញុំឲ្យប្តីខ្ញុំដើរលេងដើរលេងណាបងចាំចាំអាទិត្យក្រោយទៅចាំអាទិត្យក្រោយអាមនុស្សគួយផឹកស៊ីអាចឆ្ងល់ទៅប៉ែដែរបិប៉ែមែនណាប្រពន្ធឯងផឹកស្រាបញ្ហារឿងគេឯងធ្វើការមួយខែទល់មួយខែគ្មានសារអាទិត្យសម្រាប់ខ្ញុំឲ្យកូនឯងម៉ាទៅសុំតែមួយថ្ងៃហ្នឹងសុំមកឲ្យឯងធ្វើអញ្ចឹងម៉ាទឹកម៉ាទឹកទៀតម៉ាទឹកទៀតចាំសៅក្រោយទៅថៃវិទានេតើពួកម៉ាអេនេះម៉ៃម្អូននេះវ៉ៃអត់មានសៅវាអត់មានខ្វះពេលដើរលេងទេឲ្យគួយផឹកមួយថ្ងៃទៅអាទឹកមុខស្វាគ្មានជាប់សាច់ឈាមឯជាមួយគ្រួសារខ្ញុំកុំចេះលោកវត្តយ៉ាចាំចេះតែជាមួយគ្រួសារខ្ញុំឯងសាច់តែដតៃហាមលោកវត្តគ្មានសិទ្ធឯងម៉ៃមកគួយផឹកតែខ្ញុំនឹងសំណាងហើយដែរនេះប្រពន្ធឯងបើប្រពន្ធអញវិញអញប៉ើដូចកដាឯងប៉ើមើលតែប៉ើមួយណាគេហ៎តែនិយាយស្រួលម៉ែតើទៅទៅចាំចាំចាំមកទឹកឯងឯងឯងស្ដាប់ទៅអាចអត់ជាប់សាច់ឈាមទេពីភពលោកអើយស្ដាប់ទៅគ្មានជាប់សាច់ឈាមផ្នែកខ្ញុំនេះកូនខ្ញុំគ្រួសារខ្ញុំនេះប៉ុនអញគួយផឹកទៅគេសោះទៅទៅមុនណាវើយអើតាអូយឯងមកវកវ៉ាអានោះរត់អស់អឺអូនចាំស្អែកជួបគ្នាអូយាយនេះណាខាងដងទៀតមើលអូនណាហេអើយយើងណាភៀវភៀវចូលផឹកស៊ីមកញ៉ាត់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 ពួកដល់លេងពួកដល់លេងចាំមកទឹកខោទឹកខោឲ្យឆ្ងល់ដល់ខ្ញុំចង់និយាយមួយអញថាចេះអាទឹកក្រោយនេះឯងដឹងអាចអីហ៎ថ្ងៃឡើងផ្ទះបងថ្លៃចូលឡើងឡើងទៅថ្ងៃអញ្ចឹងអត់បានដល់លេងទេប៉ុន្តែខ្ញុំសុំថ្ងៃហ្នឹងណារំខ្ញុំឲ្យកូនទៅកម្មវិធីហ្នឹងទាំងអស់គ្នាឲ្យសប្បាយថ្ងៃហ្នឹងហើយហ្នឹងហើយហើយហើយហាមថាដល់ថ្ងៃហ្នឹងរវល់បើចង់ដាក់ច្បាប់អីដាក់ពីថ្ងៃហ្នឹងទៅហើយអត់មានដល់ថ្ងៃអឺឯងឯងមេតេហៅទៅណោះទៅណោះអត់ណាចាំដល់ពេលនេះចាំគិតទៀតចាំដល់ពេលនេះចាំគិតទៀតអត់មានមកក្លេក្លត់ទេមកអញដល់ហើយនេះអញ្ចឹងម៉ែឯកូនដូចដូចតាមអាហ្នឹងលវលរហូតម៉ាសៅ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 សួរតែឃើញមិញអត់ឃើញអត់កូនខំមកសួរចង់ដឹងពីចំណេះដឹងពីឪពុកឪពុកជួយណែនាំទៅប្រាប់ហ្នឹងគេគាត់ចំណេះដឹងបន្ថែមហ្នឹងអត់ប្រាប់កូនលវលផឹកការងារអីផឹកហ្នឹងអាកូនសួរពីប្រសិលធមជីវធមអត់ប្រាប់កូនឲ្យផឹកអីកូនថាអត់ជូនដើរលេងសន្យាមួយកូនអត់ទៅដើរលេងហ្នឹងដល់ពេលចាស់ទៅកូនល្ងងកូនឆ្លើយដាក់ថាកូននឹងមើលហ្នឹងហ្នឹងហ្នឹងពីរបស់វាទេឡើយមើលអាទិត្យហ្នឹងអាទិត្យហ្នឹងវាថា
នាំកូនទៅឡើងផ្ទះបងជុំគ្រួសារសប្បាយអាទិត្យបន្ទាប់បងបាទអេចុំអញចាំមើលអានោះមកអានេះវិញចុះធុញយុយធុញដៅក៏ហាយនឹងមាត់អាអ្នកខ្លះចវិចចវូចណាតែទៅប៊ូមបន្តិចសិនឆ្ងល់ដល់ហ្នឹងមកសម្អូចណានេះអឡូអឡូអូនអឡូហើយមងឯងយូរម៉េះញ៉ាំប៉ឹងក្តៅក៏ហាយនេះដោះស្រាយមួយគ្រួសារនេះមួយម៉ែហ្នឹងដោះស្រាយស្អីគេខ្ញុំចាំម៉ែឡើងយូរហើយចង់20ម៉ោងហីអីម៉ែគាត់ទៅប៉ុនគេបងមកជួអូនឯងអេបើថាមិនមកខ្ញុំទៅវិញមកជួយដោះស្រាយខ្ញុំលឿនអើនោះអានោះមកមែនអើយចំអាហ្នឹងអាហ្នឹងថាអោកមែនបងណាប់បងឯងមើលមិនអូនមិនអូនធុញថៃធុញអាមួយនៅចិត្តយើងពីរអ្នកចិត្តខ្ញុំមិនចិត្តខ្ញុំឯងទេអើអាមួយនឹងនិយាយដើមថាអូននឹងយកប្តីគេអូទៅស្ដាប់អាមនុស្សមាត់ឆ្កែមាត់ឆ្កែមាត់ព្រាយហ្មងណាហើយថាបងឯងហ្នឹងលួចមកជួបអូនគេពីប្រពន្ធប្រពន្ធស្អីមានប្រពន្ធម៉ាយហ្នឹងពុនងាប់ជួយហ្នឹងអូអាយជួយអញណាងាប់ហាយហាយហាយវាផ្ដាំមកទៀតថាបើមិនដឹងឲ្យសួរវាវានិយាយចឹងថាបើមិនដឹងឲ្យសួរវាចុំអាណាក៏ច្បាស់មែនហ៎បាក់មួយហ្នឹងបើអូនជួយវិញហែកមុខអត់ចេះដល់តិចមកតែថតមកតែថតថតវីដេអូមើលខំខាំងនេះណប់ណប់ណប់ឲ្យកូនក្នុងចាំទៅឡើងផ្ទះគេណាប្រកាច់បងហាមួយហ្នឹងថាបងឯងមានកូនទៀតមានណាក្មួយតាមួយមានកូនណាមែនហើយនឹងនាំអូនដើរលេងទៅញ៉ាំភីសាញ៉ាំភីសាញ៉ាំហតដកជាតិពេជ្រហើយទិញខ្សែដៃពេជ្រអូយបន្តមកយកទៅញ៉ាំហតដកហើយញ៉ាំហតដកទៀតអូកឹកកឹកតាអានោះកូនវាពាក់តែខ្សែគូបងញ៉ាំពេជ្រទៅអត់ទិញញ៉ាំផ្ញើអីអូមកទៅចឹងគេថាជៀនពេជ្រតាបងតាអូបាទឃើញនេះតាអាយ៉ាឡូកូនពេលវេលាសម្រាប់ជូនកូនប្រពន្ធទៅឡើងផ្ទះបងដើរកំសាន្តជួបជុំក្រុមគ្រួសារវាគ្មានភាពអស់ក្តៅទេវាមកយកឡេះមកជួបស្រីនេះអីស្រីហ្នឹងស្អីគេសួរស្អីគេវាមានអនុសាវរីយ៍មានអាសាច់ឈាមឯងនេះមិនទៅហេឃើញលោកគេអានេះវាល្អជាងហេតើអើយវាគ្មានអីតែមកភ្លក់ហ្នឹងទេអស់ចាតែមកភ្លក់ហើយគឺវាឃើញបានដិតដាមស្អីផងទៅទេគ្រួសារយើងខ្លះគេបានណាគេភ្លក់គេបានណាខ្ញុំយល់ខ្ញុំយល់វាចាំងហើយលក់ដល់គេបានណាគេបានមកវិញយ៉ាងហើយណាក៏បានរូបផ្ញើផ្ទះដែរណាសួរឥឡូវសួរថាគ្រួសារនោះនៅមួយគ្នាប្តីប្រពន្ធតាំងកាលមើលកូនចៅសាច់ឈាមឯងនេះបោះបងវត្តចោលមកជួបមួយម្នាក់ស្រីហ្នឹងសួរថាបានអីមកវិញខ្លះគេវាធំជាងគ្រួសារធំជាងប្រពន្ធកូនណាហេជាងកាគេបានមកខ្ញុំមិនមែនថាបិទថាមកឲ្យមានអារឹងចង្ចឹងទេខ្ញុំក៏ធ្លាប់មានដែរក៏ប៉ុន្តែយើងថាទុកពេលវេលាសម្រាប់គ្រួសារបានច្រើនជាងអាខាងចឹងអាត្រូវហើយត្រូវហើយចាំមើលអនាគតវាមិនចាស់ទៅពេលបងចាំងទៅក្បាលសំខ្នងបើថាអូកូនវាធំធំអស់ហើយនេះនេះធំហើយអូកាហើយអស់ហើយកូនដល់ហ្នឹងឡូ20ឆ្នាំកន្លងផុតទៅកាហើយអស់ហ្មងចេះហ្នឹងចុះកាងារមិនហ្នឹងឲ្យធ្វើបង្កើតអីហ៎តាអាហ្នឹងមើលក្អែកដឹងដើរជន់យើងហ៎ហើយទៅក្អែកវាមិនក្រផងជន់យើងចុះអេចុះបើអញមេអញឲ្យឯងគិតប្រាអញទៀតចុះអញបើប្រាខាយហ៎ឯងអូយចុះមានរឿងអីកោដតែពីនៅក្មេងអូស្រីចាំផលិតបងកាងារបងអើវាអត់សូវបានបដៅដល់វានេះគឺអញ្ចឹងហើយអញមេ
ចឹងអញត្រូវបញ្ជាឲ្យវាលើឯងយល់ទេចាំបាច់ជួបឯងទាត់ងល់ហើយមិនទៅបញ្ជាទេទៅទៅទាត់ខ្មោចហ្នឹងអីទាត់ខ្ចាល់ហ្នឹងអីទាត់ពត់គេមិនកូនចៅហងឯងឯងធ្វើឲ្យកដោឲ្យគ្រប់អញខ្លះឯងក៏មិនបញ្ជាកំលឹកក្បាលអញវាអញមិនមែនកូនចៅឯងទេណាឯងក៏មកជួបអាជួបឯងអើមើលណាឲ្យកូនចៅស្អីចឹងណាចានេះក៏ក្បាលខ្ទាបណាឲ្យគេបញ្ជាលើក្បាលអញអញចង់កាយកាយអញចាត់ចែងឲ្យច្បាស់លាស់បើជាលើក្បាលមានណាឡាមឯងកត្រៃឯងអូនអើយអូអូវាមកបាច់អីមកចាហាហាបើវ៉ាហ្គាឡូនេះណាហាសាយើចាមួយនឹងសាំម៉ែមួយនឹងគេមកនឹងសាំម៉ែអញដឹងហើយមិនបុកនាំពុកទុំមើទេសភាពនៅក្រៅក្រុងតិចយោកូនអើខ្ញុំរវល់ណាស់ខ្ញុំរវល់ហើយលលត់កាខ្ញុំស្រួលខ្លួនថប់ថប់ទៅហើមមកថ្ងៃអញមិនធ្វើការមកកន្លែងទេយល់ទេអញធ្វើការចាំកន្លែងខ្ញុំរវល់ណាស់ខ្ញុំប្រាប់ពួកឯងតែពេលមើលកូនខ្ញុំស្រួលបួនខ្ញុំគ្មានពេលមើលផងខ្ញុំត្រូវតែធ្វើការមួយប្តីខ្ញុំអីពួកឯងមិនចេះតែចឹងថៃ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 អូហ្គាឡូនាំពុកទៅលេងក្រៅក្រុងយកចលកាហូបសុខទៀតកូនរវល់អើការងារខ្ញុំធ្វើច្រើនណាស់ចឹងអត់មានពេលជួយនៅឯងដល់ទៀតប៉ុណ្ណានេះបើបើកញ្ចក់បើកអីទៅក្នុងចលកាអូនោះផ្ដាល់អោយណាមកមកការងារខ្ញុំអត់មានពេលទៅជួយនៅឯងហែកាយហែអីទៀតខ្ញុំត្រូវទៅធ្វើការហ្នឹងហើយអូខេអើខ្ញុំរវល់ខ្លាំងអត់មានពេលនិយាយបែបហ្នឹងឡូខ្ញុំទៅឯងពុកពួកឯងហូបបាយហូបអីសុខមើលអូនោះអបអញណាអស់រលីវាអត់តងប់ទេក៏ដល់វាចិត្តនៅមានអញណាមកណែនៅមានអញអាចទៅណាក្បាលមកឆាត់ឡូតែចង់គេចមែនតែចង់គេចអត់ចប់ចង់នេះកូនបងអីជួយចាណាមើលចំទៅទូតគាត់ឲ្យវាជូនក្រៅក្រុងវាអាចជូនបានគិតឥឡូវនិយាយចឹងបានឥឡូវសួរថានឹកឃើញការដែលកូននឹងវានៅទូចទូចអឺប៊ុំឯងពេញកម្លាំងតែប៊ុំឯងមានបានផ្ដល់ភាពកក់ក្ដៅអឺមានពេលវេលាការអប់រំកូននេះពេលដែលរយៈពេលដែលកូននៅទូចទូចដល់ពេលតាតានិយាយចឹងនឹកឃើញស្ដោកត្មងការកូននឹងពូទូខ្ញុំមិនដែលផ្ដល់ឱកាសនាំកូនដើរលេងបញ្ចូលប្រអប់រំកូនណែនាំកូននិយាយតែពាក្យគ្រោកគ្រៀតគិតតែរឿងខ្លួនឯងបាទដល់ឥឡូវកូនវាតបស្នងចាស់ហ្នឹងកម្មយើងសាងដល់ពេលកូនធំប៉ុណ្ណេះហើយអប់រំគេក៏ពិបាកដែរវាបារឹងហើយវាពិបាកនឹងស្ដាប់យើងណាចឹងបានចាំអប់រំកូនទៅទូចបងប្អូនណាទាន់មានឱកាសណាយើងកុំឲ្យមានវិបត្តិ